យមានការសហការជាមួយសាលានៅសហរដ្ឋអាមេរិកសាលា American Golden Gate បានបើកថ្នាក់ចំណេះទូទៅពីថ្នាក់ទី1ដល់ថ្នាក់ទី12សិក្សាតាមកម្មវិធីសាលានៅសហរដ្ឋអាមេរិកដោយទទួលសិភៅគ្រប់មុខវិជ្ជាទាំងអស់មកពីសាលាដធំហើយល្បីជាង100ឆ្នាំនៅសហរដ្ឋអាមេរិកនិងស្របតាមកម្មវិធីរបស់ក្រសួងអប់រំយុវជននិងកីឡាសិក្សានៅសាលា American Golden Gate នឹងទទួលបានសញ្ញាបត្របាក់ឌីពី2 High School Diploma សញ្ញាបត្រចេញដោយក្រសួងអប់រំយុវជននិងកីឡានិងសញ្ញាបត្រចេញដោយសាលានៅសហរដ្ឋអាមេរិកដោយមានការទទួលស្គាល់ពីស្ថាប័នធំធំចំនួន3គឺសូមតំណាងសាលា American Golden Gate អគារ15 BIS ផ្លូវ178ជាប់របងខាងជើងវិទ្យាល័យព្រះស៊ីសវត្ថិទូរស័ព្ទលេខ012 89 8750និង089 44 12 66ដែលមានការទទួលស្គាល់ពីក្រសួងអប់រំយុវជននិងកីឡាសាលា American Golden Gate បានបើកថ្នាក់ចំណេះទូទៅភាសាខ្មែរពីថ្នាក់ទី1ដល់ថ្នាក់ទី12វគ្គសិក្សាថ្មីចូលរៀននៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2011